ប្រជាពលរដ្ឋខ្មែរមកពីប្រទេសថៃចូលមកកម្ពុជាតាមច្រកអូវៃជន់ក្រុមគ្រូពេទ្យនិងមន្ត្រីជំនាញត្រួតពិនិត្យវាស់កម្ដៅរួចបញ្ជូនទៅធ្វើចតឡីសា កិច្ចចាប់ពីថ្ងៃទី2ខែមេសាឆ្នាំ2020មកភ័យ4ខែកុម្ភៈឆ្នាំ2021មានចំនួនសរុបប្រមាណ614រយដប់9នាក់ការវិលត្រឡប់ពីប្រទេសថៃចូលមកកម្ពុជាវិញពីសំណាក់ប្រជាពលរដ្ឋខ្មែរតាមច្រកអូបៃជាន់ស្ថិតនៅឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យកិច្ចចាប់ពីវេលាម៉ោង7ព្រឹកដល់ម៉ោង11:30នាទីថ្ងៃទី21ខែកុម្ភៈឆ្នាំ2021សរុបចំនួន 104 បួនអ្នកដោយលេខសម្រាប់តែក្នុងខេត្តបន្ទាយមានជ័យមានចំនួន21អ្នកស្ត្រី8អ្នកបើតាមលោកអធិការរងស្រុកអូជ្រៅនិងមន្ត្រីជំនាញបានឲ្យដឹងថាកិច្ចចាប់ពីថ្ងៃទី2ខែមេសាឆ្នាំ2021មកដល់ថ្ងៃទី21ខែកុម្ភៈឆ្នាំ2021ប្រជាពលរដ្ឋខ្មែរចេញពីប្រទេសថៃមានចំនួនសរុប75អ្នកក្រោយពីត្រួតពិនិត្យវាស់កម្ដៅរួចបញ្ជូនទៅធ្វើ ចតឡីសៈរយៈពេល14ថ្ងៃនៅមណ្ឌលសំចតចំនួន6កន្លែងក្នុងខេត្តបន្ទាយមានជ័យរួមមានក្រុងសរៃសុផុនមានចំនួន3កន្លែងនិងក្រុងប៉ោយប៉ែតចំនួន3កន្លែងបើតាមលោក នងធឿនអភិបាលរងស្រុកអូជ្រៅបានឲ្យដឹងថាអង្គការដែលចូលរួមចំណែកជួយឧបត្ថម្ភជាគ្រឿងឧបភោគបរិភោគមានអង្គការ IOM ជួយឧបត្ថម្ភដូចជាក្នុងមួយអ្នកទទួលបានមីកំប៉ុង1ទឹកសុទ្ធ1ដបនំ1កញ្ចប់ចាប់ពីថ្ងៃទី6ខែមេសាឆ្នាំ2020គ្រោងនឹងបញ្ចប់នៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2021ចំណែកអង្គការសាមារីតាន់ផើស បានជួយឧបត្ថម្ភចាប់ពីថ្ងៃទី6ខែមេសាឆ្នាំ2020ក្នុងម្នាក់ម្នាក់ទទួលបាននំពងទា1សាប៊ូ1ដុំនិងទឹកបរិសុទ្ធ1ដបត្រូវបានបញ្ចប់នៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2021ក្នុងនោះមន្ត្រីសុខាភិបាលខេត្តក៏បានជួយជាបាយប្រអប់និងទឹកបរិសុទ្ធ1ដបក្នុងមួយអ្នកផងដែរមន្ត្រីជំនាញបញ្ជាក់ថាពលរដ្ឋដែលចេញមកពីទឹកដីថៃរយៈពេលកន្លងមកក៏ដូចជាពេលនេះសុទ្ធសឹងតែ ជួបបញ្ហាដោយសារដាច់ប៉ាសពតអត់មានការងារធ្វើនិងមានធុរៈក្នុងគ្រួសារជាមួយគ្នានោះដែរមន្ត្រីជំនាញបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ពិសេសអ្នកដែលចេញមកពីប្រទេសថៃត្រូវចូលខ្លួនមកធ្វើចតឡីសៈរយៈពេល14ថ្ងៃឲ្យបានត្រឹមត្រូវរបស់អាជ្ញាធរមានសមត្ថកិច្ចនិងពិសេសត្រូវគោរពតាមវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនជៀសវាងការឆ្លង រីករាលដាលនៃជំងឺកូវីដ-19ក្នុងសហគមន៍ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់